ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកអត្ថបទមួយដែលតកតងជាមួយនឹងសុខភាពនិងសម្រស់ជម្រាបជូនទៅកាន់បងប្អូនឲ្យបានដឹងផងដែរចាគឺមានចំណងជើងថាបើមានបញ្ហាខ្លាន់ឃ្លៀកគួរប្រើវិធីណាទៅល្អចាអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាតើអ្នកដឹងទេបាយក្តៅក្តៅអាចជួយបំបាត់ខ្លាន់ឃ្លៀកយ៉ាងមានប្រសិទ្ធភាពក្លិនមិនល្អដែលត្រូវបានសាយភាយចេញពីក្លៀកគឺបណ្ដាលមកពីក្រពញើសត្រូវបានកកស្ទះដែលជាមូលហេតុធ្វើឲ្យមានក្លិនមិនល្អចាការកកស្ទះក្រពញើសច្រើនហួសហេតុគួបផ្សំជាមួយនឹងសកម្មភាពរបស់បាក់តេរីនៅលើស្បែកនឹងបង្កឲ្យមានក្លិនក្លៀកកាន់តែខ្លាំងប៉ុន្តែអាចប្រើប្រាស់បាយក្តៅដើម្បីស្រូបយកក្លិនក្លៀកខណៈពេលដែលក្រពញញើសត្រូវបានរារាំងមិនឲ្យបញ្ចេញញើសមកក្រៅដែលបង្កឲ្យមានក្លិនមិនល្អចា៎នេះគឺជាការព្យាបាលសាមញ្ញបំផុតនិងមានភាពងាយស្រួលក្នុងការព្យាបាលក្លិនក្លៀកមិនល្អចា៎វិធីសាស្ត្រព្យាបាលអាចយកចា៎អ្នកអាចយកបាយក្តៅក្តៅមកពូតជាដុំឲ្យលុញនៅត្រង់ក្លៀករហូតដល់ត្រជាក់សូមយកចេញចាប៉ុន្តែមុនពេលប្រតិបត្តិការព្យាបាលអ្នកត្រូវសម្អាតក្លៀកជាមុនសិនអ្នកនឹងឃើញលទ្ធផលយ៉ាងឆាប់រហ័សការព្យាបាលបែបសាមញ្ញៗនិងងាយស្រួលនេះគឺជាវិធីបែបបុរាណដែលមានប្រសិទ្ធភាពបំផុតនៅពេលដែលអ្នកអនុវត្តបានទៀងទាត់ចាសុទ្ធក៏អាចព្យាបាលជំងឺក្លិនក្លៀកយ៉ាងមានប្រសិទ្ធភាពដែលអ្នកនឹកស្មានមិនដល់ផងដែរការព្យាបាលអ្នកគ្រាន់តែយកសុទ្ធឆ្អិនពីគ្រាប់មកបកសម្បកចេញឲ្យស្អាតចាខណៈពេលដែលនៅក្តៅអ៊ុនអ៊ុនចានៅក្តៅក្តៅហ្នឹងនឹងយកទៅលុញត្រង់ក្លៀករហូតដល់ត្រជាក់បន្ទាប់មកអ្នកអាចយកខ្ញីមួយដុំមកត្រដុសឲ្យបានសពគ្រប់កន្លែងបន្ថែមទៀតការអនុវត្តវិធីសាស្ត្របែបនេះបានទៀងទាត់អ្នកអាចកំចាត់ក្លិនក្លៀកមិនល្អចេញបានចា៎អញ្ចឹងចំពោះបងប្អូនដែលមានបញ្ហាក្លិនក្លៀកនេះសូមចា៎អនុវត្តនៅវិធីដែលខ្ញុំបានរៀបរាប់ខាងលើនេះចា៎ដើម្បីបំបាត់ក្លិនក្លៀកផងដែរចា៎អញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎សូមកុំភ្លេចជួយចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសសូមអរគុណ។